នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ជាប្រធានវ៉ាស៊ីនតោនមានខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកអ្នកស្ដាប់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ 11 កើតខែផល្គុនឆ្នាំវកអត្តសកពុទ្ធសករាជ2017ចាថ្ងៃនេះគឺជាខួបលើកទី106នៃទិវានារីអន្តរជាតិ ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅតំណាងអង្គការសាប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាស្នើដល់លែងមន្ត្រីអត់ហុកបួនរូបនិងមន្ត្រីកោជបមម្នាក់កណៈប៉ប្រឆាំងថាគ្មានច្បាប់ហាមមិនអោយប្រើពាក្យស្លោកដូមេឃុំបំរើបដាក់មេឃុំបំរើរាសនោះទេ មន្ត្រីគណៈប្រជាឆាំងនៃខេត្តបាត់ដំបងបារម្ភថាការជ្រើសរើសប្រជាការពារភូមិអាចប៉ះពាល់ដល់ការបោះឆ្នោតស្ត្រីសហគមន៍ដីធ្លីសង្ឃឹមថាលោកហ៊ុនសែននឹងអន្តរាគមន៍ដោះលែងស្ត្រីជាប់ឃុំជាកដូក្នុងទិវានារីអន្តរជាតិ8មីនារួមនឹងព័ត៌មានផ្សេងៗទៀតជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមជូនព័ត៌មានពិស្ដា ដំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីវ៉ាន់ហ៊ីលីនៅតែបន្តអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសមាគមសិទ្ធិមនុស្សអាតហុកបួនរូបនិងមន្ត្រីកោជបមួយរូបឲ្យមានសេរីភាពឡើងវិញស្របពេលគ្នានេះសកម្មជនសិទ្ធិមនុស្សនិងសកម្មជនការពារដីធ្លីព្រមទាំងសកម្មជនការពារបរិស្ថានបានបដិញ្ញាព្រមគ្នាថាពួកគេនឹងបន្តការងាររបស់ខ្លួនដើម្បីលើកកម្ពស់សិទ្ធិមនុស្សនិងស
ក្រុមគ្រួសារអ្នកជាប់ឃុំរំពឹងថាក្រុមមន្ត្រីការពារសិទ្ធិមនុស្សអាចហុកទាំង4រូបនិងមន្ត្រីអគ្គលេខាធិការរងកោជបមួយរូបអាចនឹងត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញប្រសិនបើស្ថានភាពនយោបាយបច្ចុប្បន្នអាចវិលទៅរកភាពប្រក្រតីដំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីវ៉ាន់ហេលីនៅតែចាត់ទុកការឃុំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សអាចហុកនិងមន្ត្រីក
ខ្ញុំសូមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅតែបន្តយន្តការរបស់ខ្លួនដើម្បីស្នើឲ្យរដ្ឋាភិបាលដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពវិញ Advocating for their release. ការឃុំខ្លួនអ្នកទាំងនោះគឺធ្វើឡើងតាមអំពើចិត្តនិងគ្មានភស្តុតាងត្រឹមត្រូវដូច្នោះយើងនឹងលើកអំពីបញ្ហានេះទៅជជែកពិភាក្សាជាមួយនឹងរដ្ឋាភិបាល សម្រាប់អ្នកស្រីវ៉ាន់ហេលីចាត់ទុកការព្រមមានមិនអោយការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាដើម្បីឲ្យរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងការគោរពសិទ្ធិបញ្ចេញមតិរបស់រដ្ឋាភិបាលផ្ទុយទៅវិញអ្នកស្រីតែងតែស្វាគមន៍ជានិច្ចចំពោះការជួបចរចាគ្នាស្ដីពីការវាយតម្លៃបញ្ហាសិទ្ធិមនុស្សនៅកម្ពុជារួមទាំងការចាប់ឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សអាតហុកនិងម
ដែលបានចូលរួមក្នុងកម្មវិធីនេះតាមបីប្រពៃណីវិសិទ្ធិនារីអន្តរជាតិកម្មវិធីនេះគឺមានតាំងរូបថតអ្នកស្រីលឹមមុននីមន្ត្រីសមាគមអាត់ហុករូបថតអ្នកស្រីទេពនីសកម្មជនដីធ្លីនៅបឹងកក់និងសកម្មជនជាស្រ្តីដីធ្លីនៅបរិស្ថានជាច្រើនផ្ទៀងផ្សេងទៀតពីតាមបណ្ដាខេត្តមួយចំនួនក្រៅពីនោះ
ក្រុមគ្រួសាររបស់ក្រុមមន្ត្រីសិទ្ធិមនុស្សទាំង4រូបនិងមន្ត្រីគយជបតទទួលយករដ្ឋាភិបាលដោះលែងសាច់ញាតិរបស់ពួកគេមកវិញក្រោយពីតុលាការបានសម្រេចឃុំខ្លួនដាក់ពន្ធនាគារទាំងអយុធធម៌អស់រយៈពេលជាង10ខែភិរិយារបស់លោកយីសុកសាន្តដែលជាមន្ត្រីអាតហុកម្នាក់ក្នុងចំណោមទាំង4នាក់គឺលោកស្រីធុនបូនីតាថៃថាប្តីលោកស្រីដែលបំពេញការងារតាមគោលការណ៍ក្នុងនាមជាមន្ត្រីអង្គការសង្គមស៊ីវិលសម្រាប់ផ្តល់ប្រឹក្សាផ្
ដែលមានការបញ្ជាដែរហាក់កំពុងបំបាក់ស្មារតីមនុស្សល្អនិងកំពុងគម្រាមពលរដ្ឋមិនឲ្យនាំគ្នាធ្វើអំពើល្អសម្រាប់សង្គមជាតិអញ្ចឹងដែរបន្ថែមពីលើនេះលោកស្រីក៏មិនហាមឃាត់ប្តីឲ្យឈប់ពីការងារជួយសង្គមដែរនៅពេលដែលតុលាការដោះលែងមកវិញនាយកកម្មវិធិមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចော့សភាពថ្លែងថាការគម្រាមកំហែងផ្សេងៗដូចជាករណីបាញ់សម្លាប់អ្នកវិភាគនយោបាយលោកបណ្ឌិតកានលីការចាប់ឃុំខ្លួនលោកកឹមសុខនិងការគម្រាមពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងចាប់មន្ត្រីអង្គការក្រៅរដ្ឋាភិបាលដាក់ពន្ធនាគារនោះនឹងមិនធ្វើឲ្យក្រុមការពារសិទ្ធិមនុស្សដកថយឡើយរាល់ការបង្ក្រាបទាំងអស់នោះឬក៏ការគម្រាមកំហែងណាមួយសម្រាប់យើងជាសកម្មជនសិទ្ធិមនុស្សសម្រាប់យើងក្នុងនាមជាអង្គការសង្គមស៊ីវិលយើងនៅតែបន្តសកម្មភាពរបស់យើងរីឯដំណាងពលរដ្ឋរងផលប៉ះពាល់ពីការបូមខ្សាច់ស្ថិតនៅឃុំកោះកាពិខេត្តកោះកុងលោកស្រីអ្នកសុភាពបញ្ជាក់ថាសហគមន៍លោកស្រីធ្លាប់បានលើកគ្នាទៅប្រឆាំងកប៉ាល់ដែលធ្វើការបូមខ្សាច់ទាំងគ្មានអាជ្ញាបានត្រឹមត្រូវបន្ទាប់ពីការបូមខ្សាច់នោះបានធ្វើឲ្យបាត់កូនកោះជាច្រើននិងធ្វើឲ្យប៉ះពាល់ធនធានធម្មជាតិធ្ងន់ធ្ងរដូចជាធ្វើឲ្យប៉ះពាល់ជំរកត្រីពងជាដើមលោកស្រីអ្នកសុភាពបន្តថាលោកស្រីក៏ធ្លាប់រងការគំរាមកំហែងចាប់ដាក់ពន្ធនាគារដែរដោយសារសកម្មភាពប្រឆាំងការបូមខ្សាច់ខុសច្បាប់តែលោកស្រីនឹងមិនបោះបង់សកម្មភាពទាំងនោះឡើយទាមទារសិទ្ធិថាយើងជាស្ត្រីយើងអាចមានសិទ្ធិទាមទារតវ៉ារស់នៅចាត់ចែងមិនចាំតបុរសជាអ្នកគ្រប់គ្រងទេនាយកការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាថ្លែងថាដរាបណាកម្ពុជានៅតែប្រកាន់របបលទ្ធិប្រជាធិបតេយ្យអ្នកស្រីនៅតែចូលរួមធ្វើសកម្មភាពផ្សេងៗទៀតដើម្បីស្ដារសិទ្ធិមនុស្សនិងសិទ្ធិបញ្ចេញមតិនៅកម្ពុជាឡើងវិញក្រៅពីនោះអ្នកស្រីក៏អំពាវនាវឲ្យអាជ្ញាធររដ្ឋាភិបាលគូគិតពិចារណាឡើងវិញដើម្បីការពារសកម្មជនសិទ្ធិមនុស្សឲ្យស្របតាមច្បាប់ជាតិនិងអន្តរជាតិខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងជាទីមេត្រីប្រសិនបើលោកអ្នកនាងចង់ទស្សនាវីដេអូអំពីរឿងនេះសូមលោកអ្នកនាងចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរី www.rfa.org/khmer និង YouTube www.youtube.com/rfa_khmer_video ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa_cambodia សូមអរគុណបាទលោកអ្នកនាងជាទីមេត្រីអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិទទួលបន្ទុកសេរីភាពបញ្ចេញមតិនឹងអង្គការអន្តរជាតិ3ទៀតធ្វើការងារលើកស្ទួយសេរីភាពប្រព័ន្ធផ្សព្វផ្សាយនិងការបញ្ចេញមតិអនុម័តសេចក្តីប្រកាសរួមមួយកាលពីថ្ងៃទី3ខែមីនាស្ដីពីសេរីភាពនៃការបញ្ចេញមតិព័ត៌មានមិនពិតនិងការឃោសនាសេចក្តីប្រកាសរួមធ្វើនៅទីក្រុងវិយ៉ែនលើកឡើងពីក្តីបារម្ភរបស់ខ្លួនចំពោះការកើនឡើងនៃការផ្សព្វផ្សាយព័ត៌មានមិនពិតនិងការឃោសនានៅតាមបណ្ដាប្រព័ន្ធផ្សព្វផ្សាយផ្សេងៗដែលធ្វើឲ្យរំខានដល់សិទ្ធិទទួលបានព័ត៌មានពិតរបស់សាធារណជនអង្គការទាំងនេះជំរុញឲ្យប្រព័ន្ធផ្សព្វផ្សាយមានការត្រិះរិះពិចារណាក្នុងការចែកចាយផ្សាយព័ត៌មានមិនពិតនិងការឃោសនាឲ្យស្របតាមទូនីតិឃ្លាំមើលសង្គមរបស់ខ្លួនជាពិសេសក្នុងអំឡុងពេលបោះឆ្នោតនិងការពិភាក្សាដេញដោលពីអ្វីដែលពាក់ព័ន្ធប្រយោជន៍សាធារណៈមកកណៈបកប្រឆាំងនឹងអ្នកច្បាប់ថាពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជមិនមានចរិតញុះញង់បង្កហេតុនិងប្រមាថនោះទេការបញ្ជាក់នេះបន្ទាប់ពីគណៈបកកណ្ដាលអំណាចប្រមានប្តឹងគណៈបកប្រឆាំងបើមិនព្រមកែតម្រូវខ្លឹមសារថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាជទេនោះសូមស្ដាប់សេចក្តីរាយការណ៍របស់លោកថាកិត្យាជុំវិញព័ត៌មាននេះពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជ
ដែលបានរំលឹកនៅខាងលើគោលនយោបាយអតិភិបប្រាំចំណុចរបស់គណៈបកសង្គ្រោះជាតិបានខ្លាយជាផ្ទាំងស៊ីបថ្មីរបស់គណៈបកប្រជាជនកម្ពុជាអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងមានប្រសាសន៍ថាពាក្យស្លោកដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាស្ត្រនេះគ្មានន័យអាក្រក់នោះទេពោលគឺជាការជំរុញនិងលើកទឹកចិត្តឲ្យមេឃុំដែលទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋនៅពេលបោះឆ្នោតធ្វើការងារបម្រើប្រជាពលរដ្ឋកុំឲ្យបម
ក៏មិនអាចហាមប្រជាពលរដ្ឋមិនឲ្យយកមកប្រើបានទេព្រោះពាក្យស្លោកនេះកើតចេញពីប្រជាពលរដ្ឋ ការលើកឡើងនេះបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាតាមរយៈអ្នកនាំពាក្យរបស់ខ្លួនបានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកែតម្រូវជាបន្ទាន់នៅក្លឹមសារដូមេឃុំបម្រើបកដាក់មេឃុំបម្រើរះ ដែលស្ថិតនៅខាងលើគោលនយោបាយអន្តរភាពប្រចាំចំណុចរបស់គណៈបកប្រឆាំងដែលត្រូវបានដាក់ចេញក្នុងសមាជការពីថ្ងៃទី2ខែមិនិនាកន្លងមកសេចក្តីថ្លែងការណ៍នោះបានចាត់ទុកខ្លឹមសារដូមេឃុំបម្រើបកដាក់មេឃុំបម្រើរះរបស់គណៈបកប្រឆាំងថាមានចរិតញុះញង់បង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់ទូទាំងប្រទេសហើយបកកាន់អំណាចថាមន្ត្រីមូលដ្ឋានទាំងនោះបានខិតខំបម្រើរះស្របតាមទូនាទីរបស់ខ្លួនដោយ
ដើម្បីរក្សាបរិយាកាសល្អនិងសន្តិសុខរបស់ប្រទេសក្នុងករណីដែលគណៈបកសង្គ្រោះជាតិមិនកែតម្រូវនោះទេគណៈបកប្រជាជនកម្ពុជានិងប្រដឹងគណៈបកសង្គ្រោះជាតិ លិខិតថ្លែងការណ៍នេះបានចេញផ្សព្វផ្សាយកាលពីយប់ថ្ងៃទី6មិនិនាបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតដោយឌឺដងចំពោះខ្លឹមសារនយោបាយរបស់គណៈបកសង្គ្រោះជាតិនេះទន្ទឹមគ្នានេះដែរចៅសង្កាត់តាខ្មៅលោកជាមខុយមកពីខាងគណៈបកប្រជាជនកម្ពុជាក៏បានធ្វើញត្តិបង្ហោះលើទំព័រ ក្នុងញត្តិនោះបន្តថាការចាត់ប្រកាសនេះធ្វើឡើងទាំងងងឹតងងុលគ្មានមូលដ្ឋានគតិយុត្តគ្មានសច្ចធម៌ផ្ទុយពីការពិតទាំងស្រុងចៅសង្កាត់រូបនេះស្នើឲ្យបកប្រឆាំងការដំរើនឹងដកចេញជាបន្ទាន់ទោះបីជាយ៉ាងនេះក្តីប្រធានការិយាល័យមេធាវីក្រមអ្នកច្បាប់អមរិនលោកមេធាវីសុកសំអឿនយល់ឃើញថាពាក្យស្លោកនេះបើតាមផ្លូវច្បាប់ដូចជាគ្មានបញ្ហាអ្វីនោះទេព្រោះជារឿងធម្មតាសម្រាប់ការឃោសនានយោបាយ រីឯនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុតិធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថានិច្វិចលោកសំគុណធនីមានប្រសាសន៍ថាបើតាមច្បាប់បោះឆ្នោតគណៈបកនយោបាយមានសេរីភាពអាចបង្កើតសារនយោបាយបានលើកលែងតែពាក្យព័ន្ធនឹងបញ្ហាសន្តិសុខឬស្ថិរភាពរបស់ប្រទេសជាតិលោកបន្តថាពាក្យដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាស្ត្រនេះគឺដូចជាមិនមានន័យធ្ងន់ធ្ងរនោះទេ ប៉ះពាល់ដល់មេឃុំឯងវាធម្មតាទៅជាទេគេមួយប៉ះពាល់ថាមេឃុំបច្ចុប្បន្នហ្នឹងវាលក្ខណៈវាចឹងហ្នឹងបាទវាក្នុងសារហ្នឹងមិនតែគាត់ថារឿងសាក់ពណ៌ដល់ទេធានយោបាយទេធានសន្តិសុខទេគេមើលទៅវាដូចជាមិនធ្ងន់ទៅពេកប៉ុន្មានទេលោកអេងជាអៀងឲ្យដឹងដែរថាប្រសិនបើពាក្យស្លោកណាដែលមិនឆ្លុះបញ្ចាំងពីការពិតនៃសង្គម ពាក្យស្លោកនោះនឹងរលីងសាបសូន្យទៅវិញក៏ប៉ុន្តែប្រសិនបើពាក្យស្លោកណាដែលឆ្លុះបញ្ចាំងពីការពិតនៃសង្គមនោះគឺពាក្យស្លោកនឹងឋិតថេររស់រវើកជារៀងរហូតយ៉ាងណាក៏ដោយចោះលោកអេងជាអៀងមិនបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនឹងសម្រេចកែតម្រូវឬដកពាក្យស្លោកដូរមេឃុំបម្រើបកដាក់មេឃុំបម្រើរាស្ត្រនេះឬយ៉ាងណានៅឡើយទេខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ ចាលោកដានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington តំណាងរាជពីខាងគណៈបកពលករបស់ប្រទេសអូស្ត្រាលីលោកម៉ាក់វុតលឺបានរិះគន់ថាវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយគឺជាច្បាប់ដែលធ្វើឡើងផ្ទុយពីគោលការណ៍កិច្ចព្រមព្រៀងទីក្រុងប៉ារីសចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកុម្ភៈបានបញ្ជាក្រុមតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជាធ្វើវិសាស្ត្រកម្មមេត្រា 1 ចំនួននៃច្បាប់ស្ដីពីគណៈបកនយោបាយហើយដែលហាមមិនឲ្យបុគ្គលទាំងឡាយណាដែលជាប់ពាក់ព័ន្ធនឹងបទល្មើសព្រហ្មទណ្ឌអាចធ្វើជាប្រធាន
ចារលោកម៉ាក់ប៊ុតលឺមានប្រសាសន៍បន្តថាគោលការណ៍ធំៗទាំងបីរបស់កិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1៩៩១គឺទី1ការបញ្ចប់សង្គ្រាមទី2ការអភិវឌ្ឍការផ្នែកសេដ្ឋកិច្ចដើម្បីឲ្យប្រទេសជាតិចាក់ផុតពីភាពក្រីក្រចាហើយទី3គឺការគ្រប់សិទ្ធិមនុស្សរបស់ពលរដ្ឋនិងសិទ្ធិនយោបាយសូមលោកលានកញ្ញារងចាំស្ដាប់បទសម្ភាសន៍របស់លោកតាំងសារណានិងតំណាងរាស្ត្រអូស្ត្រាលីរូបនេះនៅពេលបន្តិចទៀតនេះ គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់តកោជបចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី6ខែកុម្ភៈថាមានគណៈបកនយោបាយចំនួន12បានដាក់ពាក្យសុំចុះបញ្ជីបេក្ខជនក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅខែមិថុនាខាងមុខក្នុងចំណោមគណៈបកទាំង12នោះគឺមានគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលសុំចុះបញ្ជីនៅក្នុងឃុំសង្កាត់ចំនួន1616នៅទូទាំងប្រទេស គណៈបកដបផ្សេងទៀតរួមមានគណៈបកហ្វុនស៊ិនពេជ្រចុះបញ្ជីនៅក្នុងឃុំសង្កាត់ចំនួន604គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំនួន728ឃុំសង្កាត់គណៈបកខ្មែររួបរួមជាតិចំនួន622ឃុំសង្កាត់គណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យចំនួន228ឃុំសង្កាត់ ចំណែកគណៈបកសញ្ជាតិកម្ពុជាគណៈបកអំណាចខ្មែរគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកយុវជនកម្ពុជាគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជានិងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យគឺបានចុះបញ្ជីបេក្ខជនក្រោម50ឃុំសង្កាត់ គណៈកម្មាធិការឃុំសង្កាត់រៀបចំការបោះឆ្នោតកំពុងពិនិត្យមើលលើពាក្យសុំចុះបញ្ជីបេក្ខជនរបស់គណៈបកនយោបាយនីមួយៗតាមនីតិវិធី បានលោកនាងជាទីមេត្រីនៅឯខេត្តបាត់ដំបងឯណោះវិញសកម្មជនគណៈបកសង្គ្រោះជាតិនៅស្រុកបាននន់ព្រួយបារម្ភអំពីអាញាធរឃុំជ្រើសរើសប្រជាការពារភូមិជាច្រើនអ្នកមុនពេលបោះឆ្នោតសកម្មជនរូបនេះបញ្ជាក់ថាការជ្រើសរើសធ្វើឡើងខុសប្រក្រតីដែលអាចនឹងយកពួកគេទៅប្រើប្រាស់ដើម្បីបំរើប្រយោជន៍របស់គណៈបកកាន់អំណាចប៉ុន្តែមេឃុំភ្នំសំពៅអះអាងថាគេធ្វើដើម្បីជួយរក្សាសន្តិសុខមូលដ្ឋាន លោកហុំចម្រើនរាយការណ៍ជំនវិញព័ត៌មាននេះជំទុកទី2ឃុំភ្នំសំពៅមកពីគណៈបកសំរងស៊ីបានប្រតិកម្មនឹងអាញាធរឃុំជ្រើសរើសប្រជាការពារភូមិជាច្រើនអ្នកបែបនេះថាជារឿងមិនត្រឹមត្រូវឡើយបេក្ខនារីឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំភ្នំសំពៅលេខរៀងទី1គណៈបកសង្គ្រោះជាតិអ្នកស្រីប៊ុតវឿតផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីនៅព្រឹកថ្ងៃទី7មីនាថាអ្នកស្រីប្រួយបារម្ភជាខ្លាំងនៅពេលដ
ដែលអាចធ្វើឲ្យមានការប្រឆាំងនឹងប្រជាពលរដ្ឋនៅក្នុងថ្ងៃបោះឆ្នោតនេះគឺអាជ្ញាធរហាក់មានចេតនាមិនល្អឡើយអ្នកស្រីព្រួយបារម្ភខ្លាចអាជ្ញាធរយកពួកគេទៅគម្រាមកំហែងនិងបញ្ចុះបញ្ចូលឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចព្រោះអីពួកអ្នកហ្នឹងគេថាអាងខ្លួនគេហ្នឹងជាប្រជាការពារគេចង់ ទៅនិយាយជាមួយប្រជាពលរដ្ឋអូស្ទ្រីប្រជាពលរដ្ឋអីយើងអ្នកភូមិដតៃទៀតគេមិនចាប់អារម្មណ៍អីគេដឹងថាអ្នកនឹងជាប្រជាការពារគេទៅជួយមើលពេលយប់ពលុកអីខ្លាចមានចោរកម្មអីណាដល់ពេលយើងដឹងព័ត៌មានចេះហើយយើងខិតខំតាមដានឆ្លើយតបនឹងបញ្ហានេះមេឃុំភ្នំសំពៅលោកនាងឈឿមមានប្រសាសន៍ថាជំហានដំបូងអាជ្ញាធរឃុំបានជ្រើសរើសប្រជាការពារភូមិចំនួន42នាក់និងបានបំពាក់ឯកសណ្ឋានការពីថ្ងៃទី5មីនារួចរាល់ហើយ លោកអះអាងថាប្រជាការពារទាំងអស់នេះគឺដើម្បីការពារសន្តិសុខនិងសុវត្ថិភាពនៅក្នុងមូលដ្ឋានគឺពុំមែនដើម្បីបម្រើប្រយោជន៍របស់គណៈបកណាមួយនោះទេបាទកម្មរាជការក៏ដូចមានគ្រឿងមានអីចឹងណាស្នាមមានរបៃស៊ីសងអីស្មារតីត្រូវមិនធ្វើមិនអីរាជការទៅប៉ូលីសទៅកោបអាការជាមួយប៉ោះនឹងឲ្យចុះប្រាប់ចុះអីនឹងប៉ុន្តែឲ្យមានអាវុធប្រជាការពារនេះគ្មានទេមិនឲ្យមានទេ ចំណែកពលរដ្ឋមួយចំនួនរស់នៅឃុំភ្នំសំពើអះអាងថាបើទោះជាមានក្រុមយុវជនឬប្រជាការពារមកពីគណៈបកណាក៏ដោយក៏មិនអាចទាញទឹកចិត្តរបស់ពួកគាត់បាននោះឡើយខ្ញុំមិនប្រទេសផ្ដាទេពីព្រោះធ្វើអីក៏ដោយខ្ញុំមានដំណាក់ការនៅក្នុងអារម្មណ៍របស់ខ្ញុំខ្លាចធ្វើអីក៏ដោយខ្ញុំសង្កេតច្បាស់លាស់ណាស់សមហេតុសមផលគួរដែលខ្ញុំជួយបានចុងក្រោយរបស់ខ្ញុំជួយ ទេបងបែបអត់ក្នុងចិត្តនៅតែធម្មតាធម្មតាឯងដល់ថ្ងៃបោះតាមតែក្នុងចិត្តខ្លួនឯងនឹកឃើញសម្រេចថ្ងៃបោះហ្នឹងឯងមកបោះហ្នឹងគេនឹងថាបើសល់រាល់រលឹកខ្ញុំធ្លាប់មកបោះគឺតាមតែក្នុងអារម្មណ៍ខ្ញុំដែលមកហ្នឹងមកជុំគ្នាគ្នាអញ្ចឹងមកទៅគឺគាត់តាមវាអញ្ចឹងយួរទៅគ្រីយួរគ្រីយួរអញ្ចឹងចេញព្រាតមកវិញបាទ
មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបាត់ដំបងលោកអៀនមីងលីមិនគ្រប់គ្រងចំពោះការជ្រើសរើសប្រជាការពារភូមិនេះឡើយលោកសង្កត់ធ្ងន់ថាប្រសិនបើអាជ្ញាធរចង់ការពារសន្តិសុខសុវត្ថិភាពនៅក្នុងមូលដ្ឋានឲ្យបានល្អគឺត្រូវបង្កើនចំនួនប៉ូលីសនៅក្នុងក្របខ័ណ្ឌរដ្ឋជាការប្រសើរជាង ពេលមុនដំណើរការនេះគឺថាសម័យនេះឬក៏នៅក្នុងដំណាក់ការនេះប្រជាពលរដ្ឋលោកយល់ច្បាស់ណាស់ហើយមិនដែរឆ្លាតព័ត៌មានអេឡិចត្រូនិកឬក៏បណ្ដាញសង្គមគឺមានរិទ្ធិជួយប្រជាពលរដ្ឋលោកមិនប្រើប្រាស់ប្រព័ន្ធនេះដើម្បីផ្ដល់ព័ត៌មានឲ្យគ្នាឬក៏ប្រើប្រាស់ប្រព័ន្ធនេះជាការសមរណកម្មឬក៏អាចផ្ដល់មេឃុំភ្នំសំពៅឲ្យដឹងថាជំហានបន្ទាប់អាជ្ញាធរឃុំក្រុងជ្រើសរើសប្រជាការពារឲ្យបានជាង100នាក់
ปีกันนับปะประชังมันเนี่ยพยาบาลโฮมจำร้านอาซีซีไรปีขาดบัดดำบอง กันนับปะประชีจนกัมพูชีประกาศสวากรมกับนักลวนปีกันนับปะประชังหรือกันนับปะเซิงเตียดมกโจรวมขนมจีบเพียบนโยบายจมวยกันนับปะนี่ ปัจจัยแนวโน้มเปลี่ยนคณะปะประชาชนคือโลกศักดิ์ไอซานบัญชีทานแนวตั้งนู่เติร์จุมเรียบบันดังแต่งลายในตลาดกาการปีนึกขนมคณะปะจ้าชิมมอนสันการบัญชีแบบนี้กลายปีสมาชิกกรมประชาสังกัดบังเกาะมุ้ยคันตูลโกกฤษณิพนมเป็นมือรูปหมกปีคณะปะสังกูเชียดดักเปลี่ยนสมเลียนแรงปีคณะปะหายประกาศโจรวมชิมมวยคณะปะประชาชนกัมพูชี ลูกลีสกุลกำปองจอบบันดังในตลาดกาหายเตอร์บานสมัติกระจับคมครวนในปนตเนกีกาลปีไทยตีดับประมวยไข่กลมแพะปีบัดคลายลิขิตสาธารณะได้บานเจงบันในเลยกันนะปะนโยบายลิขิตเลียนเลยระบอบลูกลีสกุลเจียไปกระชนโชชมูลเลยเรียงตีปีขนงกาบอชนาจระเรือกรมประชาคมสังกัดระบอบกันนะปะสังกูเชียกาปีไทยปีใบมีเนียบานบัญเจมูลหัดใบจำหน่อยขนงนุรุมีนกันนะปะมันตัวตัวคอเตอร์เลยโกนใจมันเมียนเพียบโยเต ทัวหนึ่งดำลาเพียบขนองการีบจำไปกระชุนหนึ่งอ้อจมเนื้อเลือกาดดักนอมโดยสัญญาคชาลเปลี่ยนเพลียมกลายปิดาเปียสมเลียชบปีกันนับปะสังครูจีดลูกลีสกุลกับพญาลิขิตสมโจรวมสกรรมมาเพียบนโยบายเชื่อมวยกันนับปะประชิจนกัมพูชีขนองไทยดอดาลนุ บาลลูนเนียนจิตเมตรัยเมคมแรงเตลแคดโปสัตระบกนับปะประชิจนกัมพูชีโรงกาจอดประกันถับบานกลุ่มเรียมกมหายปวดขนมมูลฐานหนึ่งสกรรมจนกนับปะสังครูจีจิจรานรูปได้โชชมัวนครองกาบชนาทกรมประชาคมสังกัดในแคมิโตนาขังมกเมคมแรงเตลปฏิสัตจมพัวกาจอดประกันนี่สมสดับสกเรียการะบกลุกจนเจตหาจุมวิญพ่อดำเนียนนี่ เพียบจำลองจำร่าระเวียงอัญญาทอภูมิคมนังสกามาจุนกเนียปะสงครูจีดได้ชมเนียดักออยไปกิจุนประกวดประเจงหรือเมียนสำเร็งกเนียปะระบอกคลุ้นขนงคมแรงเตลดำใบต่อตัวนังสำเร็งระบอกกเนียปะปริจิจุนกัมพูจีได้ทวบเมียนสำเร็งตายมาในอ้ายขนงคมเติบบ้านทูสร้างและไทยตีปรมปีคายมีนา การทูสรานี้บรรทัดปีชั่วไปกิจจนระบอบกเนียปะประจีจนกัมพูชีจำนวนดอกปีรูปนังกเนียปะสังครูจีดจำนวนดอกมวยรูปเต้าบ้านเจาะบัญชีจิพลาวกาสกรรมจนกเนียปะสังครูจีดนังเชื่อไปกับเพียบเลยเรียงตีมวยสำหรับการบอชนาวเจริญกรมประชาคมสังกัดอนาติบุญลูกใส่ปันไทยเล้งทาเมคมแรงเตลโลกกำแอลบ้านล่วงลมลูกใส่พ้องนังกลมเรียมกลมหายพ้องดำใบกลมเอาชอชมัวหรือเรียบจำราชนาสมปอนปะประชังแนวขนมคมโปรโล คลายใบสำเร็จระบอบกเนียปะโลกแต่ปีนี้โลกกบ้านกลมเรียมกลมหายเตียบบ่มนอลแตงกาแตงดามหนึ่งดอกโยกแตงโซลาปีปวดนาได้โจรวมนโยบายจมุ่ยกเนียปะสังครูจีดคณะได้ปวดเตอร์ตูแตงขมบานปราบแตงโซลานั่งจมเปียบบ่มนอลเมคม ไปกิจจนต่างนั่งซื้อเสร็จแต่เท่าโตกับเรียมกับไม่ต่างสมัยดำนางเรียกกับเจ้ามาประชุมนกเจี๊ยบยมไอเมฆพุ่งไม่ไอนั่งจัดอมปรับประชิดจนครุกเจี๊ยบต่างอาปูสถานเนี่ยน่าเห็นโตประชุมกันไล่กันหน้าปะสังกูเชี่ยเต้นนั่งรอกันลืมเปรียบตึกนั่งมาวิ่งไอออกเนี่ยทรัพย์ต่างนั่งอับเนี่ยน่ามันเนี่ยเห็นมาประชุมได้กูไงนั่งบรรดายิมตั้งครูนยิมจัดการเฟอร์กาประลองประชิดจนมวยเนี่ยเมียนเนี่ยเมียนเลยเมียนอำนาจจุดใจจะจุดอุปสรรคบรรดายิมเ
លោកស្រីបន្ថែមថាចាប់តាំងពីថ្ងៃទី 22 ខែកុម្ភៈដែលលោកស្រីបានរើសបេក្ខជនឲ្យឈរឈ្មោះប្រកួតប្រជែងជាច្រើនរូបប៉ុន្តែពួកគេត្រូវបង្ខំចាត់លាឈប់ទៅវិញដោយសារតែមានគំនាបពីមេភូមិនិងមេឃុំឆ្លើយតបនឹងការចោទប្រកាន់នេះមេឃុំរាំងតើស្រុកកណ្ដៀងខេត្តពោធិ៍សាត់លោកកឹមអែលថាលោកមិនបានគម្រាមកំហែងឬលួងលោមមិនឲ្យអ្នកណាធ្វើនយោបាយខុស
ខុសពីនីតិវិធីនោះទេចំពោះរឿងពលរដ្ឋចំពាក់លុយនោះលោកប៉ិតជាបានទារខ្លះមែនព្រោះវាជាការរកស៊ីលោកដូចចាប់ហួយនិងលោកឧបករណ៍នេសាទរបស់ប្រពន្ធលោក ចំណែករឿងផ្ទាំងសូឡាវិញលោកបញ្ជាក់ថាពលរដ្ឋទាំងអស់នៅឃុំរាំងតិលកំពុងប្រើផ្ទាំងសូឡារបស់ក្រុមហ៊ុនបងរំលោះផងនិងផ្ទាំងសូឡាដែលចែកជូនដល់អតីតថ្លៃពីក្រុមការងាររបស់គណៈបកប្រជាជនកម្ពុជាចែកឲ្យសមាជិកបករបស់ខ្លួន ខ្ញុំសូមអធិស្ឋានថាមានទេប៉ុន្តែខ្ញុំសូមបញ្ជាក់ពីបញ្ហាផ្ទាំងសាលាមានទីប្រពន្ធនៅក្មួយផ្ទាំងសាលាមួយនោះគឺឲ្យតំសុខតាមដែលខ្ញុំបានអង្គការគណៈបកជនក្នុងសម្ដៅក៏គឺថាទីស័តគាត់ចែកជាប្រកបតែជាសមាជិកបកហ្នឹងគឺថាតែខ្ញុំខ្លួនដៃជើងទៅដាក់ទៅអាមួយទៀតខាងក្រុមហ៊ុនអគ្គិសនីគេលក់តាមរំលោះហ្នឹងមានតែសញ្ញាទេអានឹងមិនបានជាក់លើខុំទេតែមកច្រឡំហ្នឹងគឺមកច្រឡំហ្នឹងគឺមក
លោកកឹមអែលអះអាងថាការពីអាណត្តិមុនមុនពលរដ្ឋនៅទូទាំងឃុំសត្វតែជាសមាជិករបស់គណៈបកប្រជាជនទាំងអស់ហើយមកដល់ពេលនេះលោកមិនទាន់បានដកហូតផ្ទាំងសូឡាពីពលរដ្ឋណាម្នាក់នោះទេ ខុំរាំងតលមានភូមិចំណោះចំនួន5មានពលរដ្ឋចិត្ត1000គ្រួសារអ្នកភូមិភាគច្រើនរស់នៅលើផ្ទៃទឹកគ្មានបណ្ដាញអគ្គិសនីប្រើប្រាស់ក្រៅពីប្រើអគុយឬផ្ទាំងសូឡានោះទេការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់3អាណត្តិកន្លងទៅនៅឃុំរាំងតលពុំមានតំណាងគណៈបកផ្សេងក្រៅពីគណៈបកប្រជាជនកម្ពុជានោះទេទើបអាណត្តិទី4នេះគណៈបកសង្គ្រោះជាតិបានចូលរួមប្រកួតប្រជែងឃុំនេះមានជំទប់2រូបនិងក្រុមប្រឹក្សាឃុំចំនួន2
ជាងមួយរយអ្នកមកពីសហគមន៍បង្កក់បរិយកិលាភ្នំបាទថ្មគោលឡពីងនិងសហគមន៍ 92ជាដើមបានជួបជុំគ្នាប្រពតិវិសិទ្ធនារីអន្តរជាតិលើកទី 162ក្រោមប្រធានបទម្ដាយខ្ញុំអ្នកទោសដីធ្លីនៅថ្ងៃទី 7ខែមីនាឆ្នាំ 2019ការប្រពន្ធនេះអ្នកភូមិបានជួបជុំនៅក្បែរវិហារអ៊ីស្លាមដំបន់បង្កក់ស្ថិតនៅភូមិ 22សង្កាត់ស្រះចកខណ្ឌដូនពេញ អ្នកភូមិភាគច្រើនជាស្ត្រីបានឡើងថ្លែងសារនិងទុកកង្វល់ពីបញ្ហាដីធ្លីដោយគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលពិធីនេះមានមន្ត្រីអង្គការសង្គមស៊ីវិលចូលរួមប៉ុន្តែពុំមានអាជ្ញាធររឺមន្ត្រីរដ្ឋបាលចូលរួមនោះទេអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ ស្ត្រីសហគមន៍ដីធ្លីសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងផ្តល់កាដូពិសេសឲ្យពួកគេនៅក្នុងទិវានារីអន្តរជាតិ8មិនិនាក្នុងឆ្នាំនេះដោយដោះលែងអ្នកស្រីទេបនីនិងអ្នកស្រីលឹមមុនីចេញពីពន្ធនាគារឲ្យមានសេរីភាពវិញ សកម្មជនដីធ្លីតំបន់បង្កក់លោកស្រីបូសោភាថ្លែងថាមូលហេតុដែលពួកគាត់ប្រារព្ធពិធីនេះក្រោមប្រធានបទម្ដាយខ្ញុំអ្នកទោសដីធ្លីពីព្រោះតែអ្នកស្រីទេវនីសកម្មជនដីធ្លីតំបន់បង្កក់ត្រូវតុលាការផ្ដន្ទាទោសឲ្យជាប់ឃុំ២ឆ្នាំកន្លះពីបទប្រើហិង្សាដោយចេតនាលើសន្តិសុខសណ្ដាប់ធ្នាប់សាលាខណ្ឌដូនពេញតាមបណ្ដឹងរបស់សាលារាជធានីដោយសារតែការតវ៉ាបញ្ហាដីធ្លីកន្លងមក ចំណែកអ្នកស្រីលឹមមុនីមន្ត្រីសមាគមអាតហុកក៏កំពុងជាប់ចោតពីបទសោកបានសាក់សីក្នុងរឿងរ៉ាវស្នេហាដែលគេចោទថាពាក់ព័ន្ធលោកកឹមសុខានិងអ្នកនាងខុមច័ន្ទតារាទីហៅស្រីមុំហើយកូនរបស់ស្ត្រីជាប់ឃុំទាំងនោះកំពុងខ្វះទីពឹងលោកស្រីបូសុភាថ្លែងបន្តថាការអំពាវនាវដូច្នេះព្រោះតែលោកស្រីយល់ថាការបន្តឃុំខ្លួនស្ត្រីគឺពាក់ព័ន្ធរឿងនយោបាយដែលគណៈបកទាំងពីរពុំត្រូវរើគ្នាចឹងសម្រាប់សិទ្ធិនារីឆ្នាំនេះ
ធ្វើការដោះលែងអ្នកស្រីទេវនីក៏ដូចជាលោកស្រីលំនីឲ្យគាត់មានសេរីភាពឡើងវិញក្នុងនាមជាម្ដាយដូចគ្នាខ្ញុំគិតថាតង្វើអត់ទាំងនេះលោកជំទាវអាចធ្វើបានមិនហួសពីដែនសមត្ថភាពដែលលោកជំទាវអាចធ្វើបានកិច្ចអន្តរាគមន៍មួយធ្វើបន់សម្រាប់ឲ្យគេជួបជុំក្រុមគ្រួសារគេគឺបានបន់ខ្លាំងណាស់ឆ្លើយតបបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការស្នើសុំនេះមិនស្របតាមគោលការណ៍ច្បាប់
ជាប់ឃុំបញ្ហាដីធ្លីគឺមានន័យថាពិនិត្យមើលតាមផ្លូវច្បាប់មិនលូកដៃបញ្ជាទៅតុលាការផ្ទាល់នោះឡើយហើយ
ក៏មិនមាននៃពពាន់នឹងការរំលោភនីតិវិធីតុលាការនោះដែរកន្លងទៅគាត់អន់នឹងអ្នកសត្វតោរដ្ឋាភិបាលថានៅយុរដ្ឋមន្ត្រីលោកដៃចូលតុលាការថាតុលាការនឹងមានអធិបតលពីនាយករដ្ឋមន្ត្រីនៃតុលាការស្ដាប់បង្គាប់តែនាយករដ្ឋមន្ត្រីឥឡូវបោះលោកបោះឲ្យយុរដ្ឋមន្ត្រីធ្វើល្មើសច្បាប់ហ្នឹងមិនកើតហ្នឹងហើយគាត់ធ្វើដើម្បីផលប្រយោជន៍គាត់ក៏មិនឲ្យយុរដ្ឋមន្ត្រីធ្វើខុសច្បាប់ចិត្តយើងចិត្តគេយើងគិតម
ដោយសារតែការចាប់ដាក់ពន្ធនាគារបន្ទាប់ពីពួកគាត់តវ៉ាពីបញ្ហាដីធ្លីក្នុងគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលនាពេលកន្លងមកនាយកប្រតិបត្តិនៃអង្គការក្រុមការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរំបានចូលរួមក្លំមើលការប្រារព្ធពិធីរបស់សហគមន៍ដីធ្លីមានទស្សនៈថាក្រៅអំពីការស្នើសុំអន្តរាគមន៍ដល់លែងស្ត្រីជាប់ឃុំរបស់ពលរដ្ឋលោកក៏ស្នើរដ្ឋាភិបាលគួរផ្តល់កាដូដល់ស្ត្រីដោយដោះស្រាយបញ្ចប់បញ្ហា
ដើម្បីមានការចូលរួមគាំទ្រពីពលរដ្ឋកាន់តែច្រើននៅក្នុងឱកាសបោះឆ្នោតឃុំសង្កាត់កាន់តែខិតជិតមកដល់រដ្ឋមិនអាចដឹកនាំប្រទេសនៅពេលដែលប្រទេសមួយដែលអត់មានរដ្ឋបាលទេហើយរាជក៏មិនអាចអត់រដ្ឋនៅក្នុងការគ្រប់គ្រងរដ្ឋបាលដឹកនាំអនុវត្តផែនការអភិវឌ្ឍប្រទេសជាតិដោយសេដ្ឋកិច្ចរីកចម្រើនបានទេអញ្ចឹងដៃគូទាំងពីរនេះគឺត្រូវតែសហការគ្នាត្រូវតែសាមគ្គីគ្នាដោយចូលលើការស្រឡាញ់គ្នាទុកដូចជាប្
ដែលកំពុងមានតលប់បំបត្តិភាពក្រីក្រដល់ខ្លាំងក្លាទៀតនេះគឺជារឿងដែលត្រឹមត្រូវហើយគឺជាអ្វីដែលរដ្ឋាភិបាលដើរនៅលើផ្លូវត្រូវការពីថ្ងៃទី 6 ខែមិនិលសាលារដ្ឋាភិបាលភ្នំពេញបានចេញលិខិតឆ្លើយតបនឹងដំណាងសហគមន៍តំបន់បឹងកក់ដោយមិនអនុញ្ញាតឲ្យមានការជួបជុំប្រមាណ 300នាក់ឬហៅក្បួនទៅតាមដងផ្លូវមួយចំនួនដែលបណ្ដាលឲ្យមានផលប៉ះពាល់ដល់សន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់នោះទេប៉ុន្
Amnesty International រកឃើញថារដ្ឋាភិបាលនានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានការបរាជ័យក្នុងការអនុវត្តការលើកកម្ពស់សិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួនជាលទ្ធផលស្ត្រីជាច្រើនអ្នកនៅក្នុងប្រទេសទាំងនោះបានក្រោកឈរធ្វើការតវ៉ាយ៉ាងផុសផុល សេចក្តីប្រកាសព័ត៌មានរបស់អង្គការលើកលែងទោសអន្តរជាតិអេមណេស្ទីអ៊ីនធឺណាសិនណលផ្សាយនៅថ្ងៃទី8ខែមីនាឲ្យដឹងថាគណៈពេលដែលពិភពលោកប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិអង្គការលើកលែងទោសអន្តរជាតិទទួលស្គាល់ការងាររបស់សកម្មជនសិទ្ធិមនុស្សជាស្ត្រីឆ្នាំចំនួន5រូបនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលក្នុងនោះក៏មានអ្នកស្រីទេវនីមកពីប្រទេសកម្ពុជាផងដែរ ស្ត្រីទាំងនោះតែងតែហ៊ានប្រឈមមុខនឹងការយាយីការគំរាមកំហែងការចាប់ដាក់ពន្ធនាគារនិងអំពើហិង្សាពីសំណាក់អាជ្ញាធររដ្ឋាភិបាលហើយពួកគេតែងតែងើបឈរតវ៉ាដើម្បីសិទ្ធិសេរីភាពរបស់ពួកគេសេចក្តីប្រកាសព័ត៌មានដដែលនេះបានបន្តថាអ្នកស្រីទេវនីសកម្មជនដីធ្លីនិងសិទ្ធិលំនៅឋានបានជាប់ពន្ធនាគារព្រៃសតាំងតែពីខែសីហាឆ្នាំ2016មកម្លេះ ហើយថាការកាត់ទោសដាក់ពន្ធនាគារអ្នកស្រីយ៉ាងដូចនេះគឺជាការបំបិទមាត់អ្នកស្រីនិងផ្ញើនៅសារបំផិតបំភ័យមួយដល់សកម្មជនដទៃទៀតកុំឲ្យហ៊ានក្រោកឈរដូចអ្នកស្រីអ្នកស្រីទេវនីនិងសហគមន៍អ្នកស្រីតែងតែចូលរួមក្នុងសកម្មភាពតវ៉ាដោយសន្តិវិធីប្រឆាំងទៅនឹងការបណ្តេញចេញដោយបង្ខំមកលើក្រុមគ្រួសារអ្នកបង្កក់ជាច្រើនពាន់អ្នកនៅក្នុងរយៈពេលជិតដប់ឆ្នាំចុងក្រោយនេះ ការនេះបាននាំឲ្យមានការខឹងសម្បាពីសំណាក់មន្ត្រីអាជ្ញាធរខ្មែរអ្នកស្រីនិងសកម្មជនស្ត្រីតំបន់បឹងកក់ដទៃទៀតតែងទទួលរងការចាប់ខ្លួនខុសច្បាប់ការប្រព្រឹត្តអំពើហិង្សាពីសំណាក់ក្រុមសន្តិសុខការកាត់ក្តីតាមប្រព័ន្ធតុលាការដែលមិនយុត្តិធម៌និងការចាប់ដាក់ពន្ធនាគារយ៉ាងណាក៏ដោយអ្នកស្រីនិងក្រុមសហគមន៍បឹងកក់របស់អ្នកស្រីនៅតែបន្តប្តេជ្ញាចិត្តក្រោកឈរដើម្បីការពារសិទ្ធិសេរីភាពរបស់ពួកគេនិងដើម្បីការពារ
ដែលបានអូសបន្លាយជាច្រើនឆ្នាំមកហើយនោះត្រូវបានមន្ត្រីសាលារាជធានីភ្នំពេញនិងអង្គការសង្គមស៊ីវិលយល់ស្របថាមានភាពវិជ្ជមានច្រើនលោកលេងមលីរាយការណ៍ជុំវិញព័ត៌មាននេះ
អភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយដាថ្លែងក្នុងសន្និសីទកសែតនៅថ្ងៃទី7មីនាថាការដោះស្រាយបញ្ចប់វិវាទដីធ្លីរបស់អ្នកបុរីកេឡានៅសល់តិចជាង 10%ប៉ុណ្ណោះចំនួនតិចជាង 10%នេះដែលនៅសេសសល់ចំនួនប្រាំប្រសាតើកំទួនទទួលយកលទ្ធផលចុងក្រោយរបស់គណៈកម្មការជំរុញអញ្ជើញមកទំនាក់ទំនងជាមួយនឹងការយល់អភិវឌ្ឍសហគមន៍ក្រៅនៃទីចាត់ការខណ្ឌការនឹងវិនិយោគដើម្បីទទួលយកគោលនយោបាយដែលគាត់ត្រូវទទួលបានក្នុងរយៈពេល1ខែចាប់ពីថ្ងៃជូនដំណឹងនេះតទៅ ហត់ពេលវេលានៃការជួបដំណឹងជាប្រចាំនេះគឺយើងមិនទទួលខុសត្រូវនឹងការដោះស្រាយបញ្ហារបស់បរិយាកាសបន្តទៀតទេដំណោះស្រាយរបស់គណៈកម្មការចម្រុះសម្រាប់អ្នកបរិយាកាសកន្លងមកគឺតាមគោលការណ៍ទទួលយកផ្ទះនៅអគារសង់ថ្មីនៅបរិយាកាសដែលសង់ដោយក្រុមហ៊ុនផានអ៊ីមិចរបស់អ្នកស្រីសុយសុផានទី2ទទួលយកផ្ទះនៅសហគមន៍អណ្ដូង 1 ខ្នង បុកនឹងថវិកា2000ដុល្លារឬយកថវិកាកញ្ចប់5000ដុល្លារដោយឡែកអ្នកអត់មានឯកសារអ្វីបញ្ជាក់គឺត្រូវទទួលយកថវិកាដោះស្រាយចំនួន3000ដុល្លារបញ្ហាអ្នកបរិយាកាសជាមួយក្រុមហ៊ុនផានអ៊ីមិចរបស់អ្នកស្រីសុយសុផានជាបញ្ហាស្មុគស្មាញមួយក្រុមហ៊ុនផានអ៊ីមិចជាប់កិច្ចសន្យាជាមួយរដ្ឋាភិបាលសង់អាគារចំនួន10សម្រាប់អ្នកបរិយាកាសជាថ្នូរនឹងការកាន់កាប់ដីខ្លះប៉ុន្តែក្រុមហ៊ុនបញ្ឈប់ការសាងសង់ត្រឹមអាគារទី8
ខ្ញុំសូមបញ្ជាក់ថាអ្វីដែលសារព័ត៌មានពីចារណាឃើញថាការទំនាស់កន្លងផុតមកចេះតែនេះហ្នឹងគឺថាមនុស្សលើកតែបានផ្ទះចេះតែចូលមកចូលមកអញ្ចឹងទៅស្ថិតិវាប៉ោងហើយដល់អញ្ចឹងទៅដោយអភិបាលរងបានលើកហើយថាសម្រុះសម្រួលគោលនយោបាយចេះតែសង្គមគិច្ចចេះតែអីអញ្ចឹងទៅបានវាប្រជាពេលមកដល់សប្តាហ៍នេះអញ្ចឹងហើយបានជាការបញ្ជាក់របស់ខ្ញុំគឺពេលដែលសាងសង់អគាររួចហើយក៏ខ្ញុំបានបកគោលទៅឲ្យសាលាក្រុងដោះស្រា
ដោយលោកវ៉ាន់សុផាតថ្លែងថាស្ថាប័នដែលពាក់ព័ន្ធពិតជាខំដោះស្រាយបញ្ហានេះមែន ຈັ່ງເຄີຍຄັນລະຄອນນັ້ນຄືເປັນຈຸດຍຶດທີ່ຊາຍຶດຄົມຄາຕະຫຼອດຟ້າຍນີ້ຄືຄາຮົບຽງອາຍາທໍພ້ອມໃນນັ້ນສາມາດແກ້ປ້ອນນັ້ນສັງຄົມລົດອັນລະຟ້າຍໂດຍສັນຕິວິທີບາດຣີອາຍນິຍົກປະຕິບັດໃນອົງການການງານພິເສດສິດລຸມເນື້ອຖານລູກຊີພິຣຸມຈ້ອງឲ្យແນບໍລິກາລາດາເນື້ອສອລໂຈດອສໄຊປັນຫານີ້ດັ່ງໃບឲ្យບານຈັບຈອບຂ້ອຍສໍາລັບຂ້ອຍລຶກຕຶກຈັດດອບ້ອງບໍອົນປາງປ
ហើយក្រុមការងារយើងនឹងខូចឈ្មោះដែរពីព្រោះយើងខំប្រឹងធ្វើការងារជាមួយគ្នាជាង3ឆ្នាំតាំងពីពីគាត់14ពេលដែលយើងបើកវេទិកាសាធារណៈរហូតមកដល់2025នេះហើយហើយយើងបានព្យាយាមដោះស្រាយបានដល់ទៅជាង90%ហើយដែលគាត់ឯកភាពទទួលយកតាមគោលការណ៍ដោះស្រាយរបស់ក្រុមការងារដូច្នេះនៅសល់តិចជាង10%នេះគួរតែយើងអាចត្រូវតែបញ្ចប់ដោយសន្តិវិធីដោយសុខដុមរមនាជាមួយគ្នាបាទអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយដាមានប្រសាសន៍ថាជំហានបន្តដ
ដែលធ្វើផ្លូវក្រោយអាគារប្រវែង 200 ម៉ែត្ររៀបចំអ្នករស់នៅក្នុងអាគារសង់ថ្មីឲ្យមានរចនាសម្ព័ន្ធភូមិស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរមូលដ្ឋានដែលកន្លងមកពួកគាត់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រធានសហគមន៍ខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ បានលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយនឹងតំណាងរាស្រ្តអូស្ត្រាលីដែលបានរិះគន់ថាវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនោះគឺធ្វើឡើងផ្ទុយពីគោលការណ៍កិច្ចព្រមព្រៀងទីក្រុងប៉ារីស ចាអ្នកវិភាគរិះគន់ថាការបញ្ជាអគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដូរនិមិត្តសញ្ញាពាណិជ្ជកម្មនិងគម្រាមចាប់ខ្លួនអ្នកណាថាដែលអាចអះអាងលុបបំណុលនោះគឺមិនអាចដោះស្រាយបញ្ហាបំណុលបានទេចាហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី
But some here. ចารย์លោកណានៀងជាទីមេត្រីតំណាងរាស្រ្តអូស្ត្រាលីពីខាងគណៈបកពលកលគឺលោកម៉ាក់បុតលឺបានរៀបគុណថាវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយគឺធ្វើឡើងផ្ទុយពីគោលការណ៍កិច្ចព្រមព្រៀងទីក្រុងប៉ារីសចารย์លោកម៉ាក់បុតលឺអះអាងថាគោលការណ៍ធំៗទាំង3របស់កិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1992គឺទី1បញ្ចប់សង្គ្រាមទី2អភិវឌ្ឍខាងសេដ្ឋកិច្ចឲ្យប្រទេសចាក់ផុតពីភាពក្រីក្រហើយទី3គឺគោ
ังสารดานังโลกมาบัดเลอจุบเป็นปัญหานี้โดยต่อเติมจุมริบสัวโลกมาบัดเลอบัดบัดขนมเนียมโลกเชียดำนางรีระบบประเทศออสเตรเลียตาโลกยุลธาวิศตนากรรมฉบับสไลปีคณะปันโยบายดอลประยชน์ไอคลาดอลปูรอดกัมพูชีบัดWell, I think broadly the international community is very concerned at the turn of events in Cambodia over the last few weeks. บางสหกรณ์ราชิตเมียนกาปล่อยบารอมจีคลังจมพัวประการมวยจำนวนในขนมระยะปีประมาณสัปดาห์จงกล่าวนี้ได้รถทาบิบาลกบพงทเววิศตนากรรมฉบับคณะปานโยบายตามใบรุ่มเลขคณะปะอย่างพดประกอบโดยเนื้อดังหายทาประเทศออสเตรเลียจีประเทศมัจจาฮัตเล็กไทยในกิจกรมเพียงที่กรุงปารีสหายกูกาทอมทอมแจงใบระบบกิจกรมเพียงที่กรุงปารีสนางมวยปอนประมูลการสมุยที่มวยคือกาบรรจบสังเครียมที่ปีกาอาภิวัตคางภายในเซนเตกเอาประเทศจะพอดปีเพียบไกรคร้อหายที่ใบคือกากรุบซึ่งระบบปีบรอดหนึ่งซึ่งอายุใบกัมพูชีในบรรทอนอาร์วอตบาลออนลาวเตอองปีกูกาติใบในเกจโปรมเปลือกติกรงปารีนีคณะกาบอชนาทกรมประชาคมสังกัดและไทยติบูนคายมิถุนาขามุกสหกรมอันตรายเจดเมนกาเปิดบารอมจิคลังจมพัวคณะปะการอำนาจในขนมปฏิกรรมจีดากรมปวงปราละบักเรียงประชีพรอดปีกาโจรุมกาบอชนาทกรมประชาคมสังกัดดาวิสไรหนึ่งยุติทอตาวิศวะนักกรรมฉบับสไลปีคณะปานโยบายนี่มีนกาปะตรงกันอย่างนั้นได้ดอลกูกาประชาธิปไตยนุบัติ Well, for some time now, the international community has been concerned about the ability of opposition. มาสหกรมอันตรายจิตในปีปัจจุบันเมกาเปรียบรอมจีคลังจมพัวรัฐเพียบระบบคณะปะประชังก็โดยเชียร์สังคมซิเวอร์โดยเชียร์สหจิตและคลอมเมอร์ปาริทานดาปิบะบังเป็นกิจการบกพร่องดอยเสรีในกัมพูชีโดยเยอรมันดังสาภาชาเมริกนองกระดาปะสังกูเชลุกซอมรังสีเติร์เลเลนปีดำในนำใบสังกูกระดาปะประชังปีกาบอมพลายระบกระดาปะการอำนาจนำใบกุมเอากระดาปะประชังมูนิอาโจรวงกาบอชนาทคุมสังกัดในเปลือกขมุกบานปากกาบอมพลายกระดาปะประชังคือโดยเคลียเตือนนังกาบอมพลายดำนากาประชิดตะปไตเสรีปุปปะในการประชินจังใดบัตเตอร์ตินตนึงปัญหาในตาลูกโยธากาบอชนาทในเปลือกขมุกนั่งทัวร์ล้างดอยเสรีนังโยติทอได้ทีThere have been important reforms over the last few years, like the establishment of the National Election Commission. I think that has. บาการพิจารณาลองเติมเมียนกากายตำรวจรอสำคัญรอคณะกรรมการเชื่อมจำกับบอชนาทก็ปัญต้ายวิศวะกรรมฉบับในปีคณะปานโยบายนี้บานรวมเอาเมียนกาเปลือบรอมจีคลังตาทากาบอชนาทคุมสังกัดขนมระยะปีประมาณคายขังมุกนิติสนึ่งเหมือนอาจเวลาดาวเสรีหนึ่งยุติท้อได้กรุ๊ปพิกี้อาจจะตัวโยบานุตีคณะปฏิบัติรอดหนึ่งคณะปราบช้างจิตจุนรงกรุ๊ปในกาคิดสังกัดในนโยบายบางโดยเฉพาะตลกเมียนกำร้องหรือยุติศาสตร์ไว้คลักนองกาจมรอยเอากัมพูชีนั่งกรุบสตองดาสถิมนุกหนึ่งกูกาประชีตปฏิคองกำรดอันตรายเชียนหุบัด Well, I talk regularly with Cambodian Australians in here in Australia, particularly in. ขยมแตงแต่จูปิพิศาจมวยนองประชีตปรอดขมายออสเตรเลียเชียปิเซนเนอร์ดัมบอนระบกขยมคือเนอออสเตรเลียขังทบงหากรมสัพเพียดำนาเรียระบกขยมปานบรรโตจะเจ๊จะขนองรสัพเพียตามใบจมรอยไอรอดทาพิบาลออสเตรเลียประการจมหอระบกลวนอ่อยฉบาลัวในขนองกาเตรียมตีอ่อยเมียนกาบอชนาในกัมพูชีทัวร์ล้างดาวเสรีหนึ่งยุติทอขนงระยะปีใบค่ายขามุกดีติดบัตรบัตรลูกมากบัตรเลอะโดยลูกบัตรดังสารพายทาอย่างเฮาหน้ามีเนี่ยตัวนโยบายเชื่อมาเผยเนี่ยกำปองจบคุมขนงปุ่นธนีกีเปรย์ซ้อโดยสามมูลให้นโยบายตาลูกมีนกำรงเอาไว้คลาดใบช่วยเนี่ยแตงลูกเอามีนเสรีเพียบหลังไว้นุบัตรWell, again, we call on the Cambodian authorities to release prisoners that are detained for social and political activism. That runs. ยุมานเตรียมตีเอาอย่างยาโทติกรงพรุ่งปิ่งดอกเลยอย่าตู้จังไรนะได้จบคุมดอยซาแต่สกามอบเพียบนโยบายหนึ่งสังกุม
ដែលមានការគ្រប់គ្រងដោយរដ្ឋាភិបាលនិងអង្គការឃុំខ្លួននៅទាំងនោះគឺផ្ទុយទៅនឹងស្តង់ដារច្បាប់អន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងផ្ទុយទាំងស្រុងតែម្ដងពីគោលការណ៍នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលចែងពីលទ្ធិប្រជាធិបតេយ្យសេរីពហុបក្ស សំណួរចុងក្រោយរបស់ខ្ញុំប្រសិនបើគណៈបកពលករបស់លោកអាចដឹកនាំរដ្ឋាភិបាលតើលោកនឹងធ្វើអ្វីមុនគេដើម្បីជួយដល់កម្ពុជានោះបាទ Well, as I've said, the Labor Party still feels a very deep attachment to the Cambodian nation and the Cambodian people. បាទគណៈបកពលករនៅក្នុងប្រទេសអូស្ត្រាលីបានផ្សារភ្ជាប់យ៉ាងជ្រាលជ្រៅជាមួយនឹងពលរដ្ឋខ្មែរនៅទីនេះរួមទាំងការចូលរួមបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាដើមដូច្នេះយើងចង់បានស្មារតីនៃកិច្ចព្រមព្រៀងអនុវត្តឲ្យមានប្រសិទ្ធភាពនិងពេញលេញជាពិសេសលទ្ធិប្រជាធិបតេយ្យសេរីពហុបក Thank you so much, Mr. Mark. Wonderful to talk to you again. ចូលរួមនឹងជាទីមេត្រីប្រជាប្រដ្ឋខ្មែរជាងពីលានភូសាកំពុងជម្រាបបំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារឯកជនចាប់ប្រមុខរដ្ឋាភិបាលយល់ថាការជំពាក់បំណុលច្រើននោះគឺដោយសារតែប្រជាប្រដ្ឋខ្មែរភាន់ច្រឡំស្មានថាអ្នកដែលឲ្យខ្ចីលុយគឺជាស្ថាប័នរដ្ឋហើយចាញ់ឃោសនាអ្នកនយោបាយរឿងលុបបំណុលក៏ប៉ុន្តែអ្នកវិភាគនិងមន្ត្រីគណៈបកប្រឆាំងសង្កេតឃើញថា ការជំពាក់បំណុលគឺមកពីជីវភាពខ្វះខាតនិងបញ្ហាកសិផលគ្មានទីផ្សារចារដ្ឋាភិបាលបានបញ្ជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដូរនិមិត្តសញ្ញាពាណិជ្ជកម្មហើយនឹងគម្រៀងចងស្លាប់សេកដាក់ណាថាអាចលុបបំណុលចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរបាយការណ៍លម្អិតរបស់លោកមូនណារ៉េតជុំវិញបញ្ហានេះ ប្រមុខរដ្ឋាភិបាលសម្ដែងភាពក្រេវក្រោធដាក់អ្នកស្រុកបារាំងម្នាក់ដែលហ៊ានស្នើឲ្យរដ្ឋាភិបាលជួយដោះស្រាយបំណុលជូនប្រជាពលរដ្ឋខ្មែររាប់លានគ្រួសារដែលជំពាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារឯកជនថ្លែងក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវក្រវ៉ាត់ក្រុងកាលពីព្រឹកថ្ងៃទី 6 ខែមីនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអ្នកចង់ឲ្យរដ្ឋាភិបាលធ្វើដូច្នេះគឺជាមនុស្សឧបទ្រព ហើយមួយសាយពីប៉ារីមកថាវាជោគធ្វើនយោបាយបើនឹងស្រែកមកទៀតបើឲ្យរដ្ឋចេញមុខសងជួសហ៎ព្រោះទៅចង្រៃចឹងថាអាមរិញចង្រៃនឹងឲ្យលោករដ្ឋចេញមកដើម្បីសងលុយជួសប្រជាជនប្រជាជនទឹកខ្ចីមីក្រូហិរញ្ញវត្ថុឲ្យទៅសងអានេះពិតជាមនុស្សអាក្រក់មែនហ្មងចាក់ចេញទៅឲ្យនៅមកវល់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 ហើយទៅມັນប្រកាច់នៅស្គៀមសិនមើល ទោះជាលោកនាយករដ្ឋមន្ត្រីមិននិយាយចំឈ្មោះក៏ដោយកាលពីពេលថ្មីនេះលោកសំរងស៊ីបានស្នើឲ្យរដ្ឋាភិបាលជួយកសិករលោកសំរងស៊ីសរសេរសារនៅលើទំព័រ Facebook របស់លោកកាលពី ថ្ងៃទី 27 ខែកុម្ភៈថារដ្ឋាភិបាលត្រូវតែចេញមុខជួយកសិករដែលជំពាក់លុយគេវ៉ាន់ក លោកបន្តថារដ្ឋាភិបាលត្រូវតែទទួលខុសត្រូវចំពោះទុក្ខវេទនារបស់កសិកររាប់លាននាក់ដែលធ្វើស្រែធ្វើចំការដោយខាតបង់រាល់ឆ្នាំជាហេតុតម្រូវឲ្យពួកគាត់ខ្ចីលុយពីស្ថាប័នមីក្រូហិរញ្ញវត្ថុកាន់តែច្រើនឡើងដើម្បីបំពេញកង្វះខាតរហូតដល់ត្រូវគេរឹបអូសដីធ្លីដោយសារតែគ្មានលទ្ធភាពសងលុយម្ចាស់បំណុល ទីប្រឹក្សានៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលោកប៊ុនមនីលើកឡើងថាបច្ចុប្បន្នមានប្រជាពលរដ្ឋចំនួន 2 លានគ្រួសារដែលភាគច្រើនរស់នៅទីជនបទឬ60%នៃចំនួនគ្រួសារសរុបនៅកម្ពុជាកំពុងជាប់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារឯកជនចំនួនប្រមាណ 60 ស្ថាប័នពលរដ្ឋភាគច្រើនខ្ចីប្រាក់ចន្លោះពី$3,000ទៅ$4,000 ស្របពេលដែលប្រជាពលរដ្ឋស្ទើរពាក់កណ្ដាលប្រទេសដែលភាគច្រើនជាអ្នកជនបទកំពុងតែផុងខ្លួនចម្ពាក់ប្រាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារឯកជនយ៉ាងសន្ធឹកបែបនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ដីបន្ទោសថារឿងនេះមកពីប្រជាពលរដ្ឋយល់ច្រឡំស្មានថាស្ថាប័នឲ្យខ្ចីប្រាក់ទាំងនោះជារបស់រដ្ឋព្រោះនោះជាលុយអង្គការនិងថាមកពីចាញ់ឃោសនាអ្នកនយោបាយគណៈបកប្រឆាំងដែលសន្យាថានឹងលុបបំណុលពេ
thêm đôi mẹ này vô bài. Tôi sắp thật, hãy chơi, chơi, chơi. Đọc xong chứ nè, xong lúc cho.
ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកសុនឆៃបានច្រានចោលការលើកឡើងបែបនេះដោយអះអាងថាលោកមិនដែលធ្លាប់លឺអំពីការឃោសនារបស់គណៈបកសង្គ្រោះជាតិរឿងលុបបំណុលបើគណៈបកលោកឈ្នះឆ្នោតដោយការចោទប្រកាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះនោះទេលោកសុនឆៃបានបន្តថាមានវិធីជួយដោះស្រាយបញ្ហានេះបានដោយត្រូវសម្រួលជាមួយនឹងស្ថាប័នហិរញ្ញវត្ថុដើម្បីកាត់បន្ថយការប្រាក់ដោយការយោគយល់ស្រស់ស្រួល ប្រជាពលរដ្ឋតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពង់ចាមកំពង់ឆ្នាំងនិងស្ទឹងត្រែងបញ្ជាក់ថាពួកគាត់ខ្ចីប្រាក់គឺដោយសារតែជីវភាពខ្វះខាតដោយសារតែភាពក្រីក្រខ្វះដើមទុនរកស៊ីគ្មានការងារធ្វើកសិផលធ្លាក់ថ្លៃឈឺថ្កាត់គ្មានលុយបង់ថ្លៃពេទ្យអ្នកស្រីសាទស៊ីហៀបជាកសិករនៅស្រុកកោះសុទិនខេត្តកំពង់ចាមអះអាងថាគាត់ត្រូវតែបង្ខំចិត្ត จุ่มเปียบมนอลคือสถานมิโครไฮไลท์ประตูไอเกจุนโดยเมียนกาประพองโดยซาตจีบะเพียบควักคาดเมียนประทลายเพียบาจุ่มงือกาลกวาดทะเลคลวนชื้อคือมันแมนโดยซาเนนโยบายสับไอกวาดใช้ลอยนุตีกาน้องกระทาปีจอดปลาเลยยังนะจะเยอะยังน้องไอกระทานจังบะเยอะมันเยอะเมื่อคลวนเต้บานลอยนะบะเยอะขวาดเมียนลอยเกาเนกระทาหมายเยอะเต้จำเกาเสกาหงจะเกาดอเสกาหงจะนะกาน้องเป็นสายเป็นบานเธอนะ អ្នកស្រីបន្តថាដោយសារតែចង់ដោះបំណុលម្ដាយកូនរបស់គាត់ម្នាក់បានចាញ់បោកមេខ្សលនាំទៅធ្វើការនៅប្រទេសចិនម្នាក់ទៀតត្រូវធ្វើចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃដើម្បីជួយម្ដាយដល់ពេលចង់ក្រោយមកមេខ្សលវានៅស្រុកចិនហ្នឹងវាដកទូរស័ព្ទដោយដល់កូនខ្ញុំតាក់ទៅទៅស្ថានទូតទៅអីយ៉ាងទេវាដកទូរស័ព្ទទុកដល់ពេលចង់ក្រោយមកខ្ញុំម្ដាយដឹងដំណឹងកូនស្គាល់ថ្ងៃហ្នឹងបានកូនអង្គុយនឹងវិវត្ត
ចំណែកកំពង់ចាមដែលអ្នកស្រីសនច្រឹបចំពាក់លុយធនាគារឯកជនដែលដោយសារតែជីវភាពខ្វះខាតគ្មានប្រាក់ចិញ្ចឹមកូនរៀនទើបអ្នកស្រីត្រូវខ្ចីប្រាក់ធនាគារប៉ុន្តែដោយជីវភាពកាន់តែយ៉ាប់យ៉ឺនអ្នកស្រីគិតចង់បញ្ឈប់កូនពីសាលាដើម្បីធ្វើការជួយរកប្រាក់ដោះបំណុលចង់ឲ្យឈប់រៀនទៅធ្វើអង្គចាក់យកលុយមកសងគេវិញ ចំណាយប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងលោកកៅសុភាដែលជាជាងជួសជុលម៉ូតូនិងលោកស្រីគង់តាំងឡឹងជាអ្នកលក់ដូរនៅផ្ទះបានបញ្ជាក់ថាពួកគាត់ខ្ចីប្រាក់ធនាគារគឺដោយសារតែខ្វះដើមទុនរកស៊ីមិនមែនដោយសារតែមាននរណាសន្យាលុបបំណុលនោះទេយកលុយនឹងដើម្បីរែងទិញអីវ៉ាន់មកធ្វើឲ្យស៊ីធ្វើជាងម៉ូតូទេដោយសារអត់ដឹងណាខ្ចីយកមកដើម្បីប្រកបមុខរបរស៊ីរកចុកជាងនេះណាលោកបណ្ឌិតមាសនេះ ព្រួយបារម្ភពីការចំពាក់បំណុលដល់សន្តិសន្ធិសន្ធិនិងភាពគ្មានលទ្ធភាពសងប្រាក់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារទាំងនេះលោកព្រួយបារម្ភដោយសារតែផលប៉ះពាល់នេះរៀលដាលដល់កសិករស្ទើរគ្រប់គ្នាយើងនិយាយពីប្រាក់កម្ចីធ្ងន់ណាស់ធ្ងន់មែនទែនមានត្រូវនៅពេលដែលមានវិបត្តិអត់មានទីផ្សារផលិតផលនឹងផងគឺឃើញពីឆ្នាំចុងក្រោយនេះមិនមែនប៉ះតែកសិករតូចៗទេគឺឥឡូវនេះចាប់ផ្ដើមប៉ះដល់កសិករធ
ស្របពេលដែលមិនទាន់មានដំណោះស្រាយក្នុងរឿងពលរដ្ឋចម្ពាក់បំណុលគ្រឹះស្ថានឥណទានឯកជនទាំងនេះរដ្ឋាភិបាលងាកមករកវិធីផ្លាស់ប្តូរនិមិត្តសញ្ញាពាណិជ្ជកម្មឬ logo របស់គ្រឹះស្ថានទាំងនោះជារបស់រដ្ឋរដ្ឋាភិបាលចេញបញ្ជាឲ្យធ្វើយុទ្ធនាការនេះពេញមួយឆ្នាំដោយបង្កប់ផ្សព្វផ្សាយសារតាមប្រព័ន្ធផ្សព្វផ្សាយនិងបណ្ដាញទូរស័ព្ទចល័តក្នុងស្រុក ក្រុមហ៊ុនរដ្ឋទាំងអស់នៅកម្ពុជាជារបស់ឯកជនមិនមែនជារបស់រដ្ឋនោះទេសូមបងប្អូនប្រជាពលរដ្ឋកុំយល់ច្រឡំសូមអរគុណលោកហ៊ុនសែនប្រមានខ្លាំងៗថានឹងបិទគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនទាំងឡាយណាដែលមិនព្រមធ្វើតាមបញ្ជារដ្ឋាភិបាលក្នុងការបដូរនិមិត្តសញ្ញាពាណិជ្ជកម្មនិងផ្សាយសារដោយខាងលើជាសាធារណៈហើយគម្រាមចងស្លាបសេកអ្នកនយោបាយណាដែលហ៊ានសន្យាលុបបំណុលធនាគារ អ្នកណាលុបបំណុលចិត្តវាយខ្នោះនៅនឹងកន្លែងណៃលុបបំណុលហើយដើរទៅពូតគេទេអានឹងអត់ទេនិយាយគ្នាឲ្យច្បាស់ច្បាស់ត្រូវសំគេទាំងការទាំងដើមមានស្ថាប័នឯកជនជាងដប់រួមមានធនាគារអេស៊ីលីដានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាសាក់បានបដូរនិមិត្តសញ្ញាពាណិជ្ជកម្មរបស់ខ្លួនទោះបីនិមិត្តសញ្ញាពាណិជ្ជកម្មរបស់ធនាគារអេស៊ីលីដាបានប្រើប្រាស់ជាផ្លូវការអស់រយៈពេល24ឆ្នាំហើយក៏ដោយក្តី
ធនាគារអេសេលីដាបានប៉ាន់ស្មានថាការផ្លាស់ប្តូរឡូហ្គោនេះបានចំណាយប្រាក់ជិត4លានដុល្លារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាសាក់ចំណាយប្រាក់ជិត1លានដុល្លារដែលជាបន្ទុករបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនផ្ទាល់ ទោះជាយ៉ាងណាក៏ដោយលោកសំរងស៊ីចាត់ទុកចំណាត់ការរបស់រដ្ឋាភិបាលបែបនេះថាមិនមែនជាដំណោះស្រាយនោះទេប៉ុន្តែជាការកិច្ចមិនដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារបំណុលលោកបានសរសេរថាសារដែលគេផ្សព្វផ្សាយបែបនេះគ្រាន់តែដើម្បីឲ្យរដ្ឋាភិបាលក្រឡោះដៃមិនយកចិត្តទុកដាក់ហើយមិនទទួលខុសត្រូវចំពោះស្ថានភាពហិរញ្ញវត្ថុដ៏ដុនដាបរបស់កសិករខ្មែររាប់លាននាក់ដែលជំពាក់លុយស្ថាប័នមីក្រូហិរញ្
ដែលធ្វើស្រែចំការដែលខាតបង់រាល់ឆ្នាំ ជាហេតុតម្រូវឲ្យកសិករទាំងនោះខ្ចីពីស្ថាប័នមីក្រូហិរញ្ញវត្ថុទាំងនោះកាន់តែច្រើនឡើងច្រើនឡើងដើម្បីបំពេញកង្វះខាតរហូតដល់ត្រូវគេរឹបអូសដីធ្លីដោយសារតែគ្មានលទ្ធភាពសងលុយម្ចាស់បំណុលអតីតប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះស្នើបន្ថែមទៀតថារដ្ឋាភិបាលត្រូវតែរៀបចំទីផ្សារដើម្បីឲ្យកសិករអាចលក់ផលដំណាំដែលប្រមូលបានក្នុងតម្លៃខ្ពស់សមរម្យដើម្បីទ្រទ្រង់ជីវភាពរស់នៅដោយមិនចាំបាច់ទៅខ
ចាលោកអ្នកស្ដាប់ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសភ្លាមៗបន្ទាប់ពីមានការបែកធ្លាយខ្សែអត្តសម្លេងចន្ទនាតាមទូរសាពថានោះជាសម្លេងពិតរបស់លោកតើនរណាអាចមានលទ្ធភាពដូចថតសម្លេងនាយកទូរសាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតើការបែកចេញសម្លេងមកនេះក្នុងគោលបំណងបែបណាចានៅក្នុងការផ្សាយរបស់អាស៊ីសេរីនៅរាត្រីថ្ងៃពុធនេះយើងនឹងមានអ្នកឯកទេសខាងបច្ចេកវិទ្យានិងអ្នកវិភាគនយោបាយដើម
បាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់ ដំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីវ៉ាន់ហ៊ីលីនៅតែបន្តអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសមាគមសិទ្ធិមនុស្សអាតហុកបួនរូបនិងមន្ត្រីកោជបមួយរូបឲ្យមានសេរីភាពឡើងវិញស្របពេលគ្នានេះសកម្មជនសិទ្ធិមនុស្សនិងសកម្មជនការពារដីធ្លីព្រមទាំងសកម្មជនការពារបរិស្ថានបានបដិញ្ញាព្រមគ្នាថាពួកគេនឹងនៅតែបន្តការងាររបស់ខ្លួនដើម្បីលើកកម្ពស់សិទ្ធិមនុស្
đầy thư lý bà màn chiêng mùi rơi nẹ mọc bì xa cùng bằng cọ, bổ rây cây lá, phân nông bát, thmò côl, lò piếng, nâng xa cùng cây xa bì chị đám, bàn chúp chung khní bà rộp tì viê sứt nê ri ơn trả chiết lực tì mùi rơi bà mùi kram bà thiên bọt, mặt đài khí nhóm nẹ tốt đầy thư lý, nơi thang ngay tì bà mì khai mì nê chân nằm bì bòn đắp bà mì. Cả bà rộp ní, nẹ phùm bàn chúp chung nơi các bài vị hì Islam, đầm bòn bằng cọ sát thật nơi phùm mà phây bì sẵn cắt ra chọ khăn đồn bình. แนวภูมิพิจารณาเจียสตรีบานลางทลายซาหนึ่งตุกกองวอลปีปัญหาใดทลีดอยกลุ่มรวงอภิวัตรบรรทัพปีบาลปีทีนี้มีนบรรทัยองค์การสังคมสิวลโจรวมปัญไตปุ่มมีนอัญญาโทหรือบรรทัยรัฐบาลโจรวมหนุตีบากันแนวปะประช่างนั่งแนวฉบับทัพปีสลาวโดเมคมบัมราปะดะเมคมบัมราเรีย มันเมียนจะรัดยุ่งยงบังกอแฮดหนึ่งประมาทหนุตีกาบัญชีนี้บรรทออปีคณะปะการอำนาจพร้อมเมียนประดังคณะปะประชังบ้าเหมือนพร้อมกายดำเรือคลำซาถัดโดเมคมบัมราปะดะเมคมบัมราเรียเตนุ
លោកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា